ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនឹងជាទីជាថ្លាយ៉ាងក្រៃលែងនឹងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនឹងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគ្រប់បងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាទេណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ13រោចខែផុត្របុត្រឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃអាទិត្យទី29ខែកញ្ញាគ្រិស្តសករាជ2024ខ្ញុំព្រះករុណាខ្ញុំបានវិលត្រឡប់មកជួបបងប្អូនលោកអ្នកសប្បុរសមានបំណងប៉ងប្រាថ្នាចង់សិក្សាធម៌របស់ព្រះដ៏មានព្រះភាកខ្ញុំព្រះករុណាខ្ញុំបានវិលត្រឡប់មកបើកបន្ទប់ព្រះធម៌ដែលបងប្អូនមានបំណងប៉ងប្រាថ្នាចង់សិក្សារៀនសូត្របងប្អូនជនរួមជាតិទាំងឡាយផ្នត់យើងក្រាស់មិនងាយកោមិនងាយកោមិនងាយឈូមិនងាយចាំងចុះហេតុអីបានតែខ្ញុំដឹងយ៉ាងហ្នឹងហើយខ្ញុំនៅតែព្យាយាមប្រឹងខ្ញុំឧបាសកយល់មិនច្បាស់ពេកទេប៉ុន្តែចាំត្រង់បត់កេតថាមួយកន្លែងចិនព្រះចិនស្រីជាម្ចាស់លោកត្រាស់ថាអនឡូងនៃអរិយសច្ចៈសត្វទាំងឡាយពាក្យថាសត្វទាំងឡាយមានទាំងស្ដេចមានទាំងមេអ្នកដឹកនាំមានទាំងបណ្ឌិតមានទាំងព្រះសង្ឃប្រយ័ត្នច្រឡំណាទេណាប្រយ័ត្នច្រឡំពាក្យខ្ញុំពោលប្រយ័ត្នឲ្យមែនទែនរះខ្មែរទូទៅទាំងអស់មានខ្ញុំក៏នៅក្នុងហ្នឹងបើខ្ញុំនិយាយអំពីពាក្យថាព្រះសង្ឃបងប្អូនចាប់ខ្ញុំហើយចុះមិនបានអាបៀតបៀនព្រះសង្ឃចុះទេវទត្តព្រះសង្ឃទេដែលខ្ញុំនិយាយថាសង្ឃនេះគឺភិក្ខុរាប់រយអង្គដែលចោមរោមទេវតតភិក្ខុបងប្អូនបើបងប្អូនយល់ធម៌ខ្ញុំពោលគ្រប់ម៉ាត់បងប្អូនមិនតាក់ទេតែបើបងប្អូនអ្នកតាក់នឹងទាស់ខ្ញុំមិនប្រកាន់បងប្អូនទេអញ្ចឹងដែលខ្ញុំលើកមកប៉ុណ្្នឹងដែលថាធម៌ឧត្តមក្រៃនោះគឺយ៉ាងហ្នឹងបងប្អូនជនរួមជាតិទាំងឡាយបរាភវៈសូត្រដែលខ្ញុំបន្តលោកឡុងដែលលោកបានដាក់ជាសំណួរហ្នឹងខ្ញុំចូលមកដល់វគ្គទី11ហើយនៅតែមួយវគ្គទៀតទេចប់សូមធ្វើការប្រកាសឲ្យហើយពេលចប់បរាភវៈសូត្រខ្ញុំក៏នឹងចាប់ផ្ដើមពោលអំពីទំនុំទំនៀមខ្មែរ118និងពោលអំពីវិធីសាស្ត្រខ្មោចហូរជាមិញសាជាថ្មីខ្ញុំធ្លាប់ពោលហើយណាទេណាខ្ញុំធ្លាប់ពោលហើយហេតុអីបានតែខ្ញុំពោលមិនឈប់ខ្ញុំយល់បើមនុស្ស1000នាក់ខ្ញុំពោលម្ដង1នាក់ដកចេញពី
ដកចេញពី 1,000 ណាទេណានៅសល់ប្រមាណ900បានន័យថា999អ្នកដកមួយចេញកកគង់នឹងប្រសើរដល់ខ្ញុំបានទេប៉ុណ្ណឹង 1,000 អ្នកដកមួយចេញពូលម្ដងចុះដល់ពេលបកលនឹងអ្នកចាំគាត់ចាំជាប់គាត់យកទៅប្រាប់អ្នកដតីទៀតថ្ងៃណាមួយគង់នឹងដកចំណង 1,000 ហ្នឹងតទៅទៀតបាននេះគឺជាសក្តីព្យាយាមដ៏មោះមុតបំផុតរបស់ខ្ញុំដែលមានការយល់ដឹងបន្តិចបន្តួចហ្នឹងចុះបើយើងត្រាំចុះបើយើងដេកប្រៀបបានដូចជាពាក្យថាសុមេរ័យមេរ័យប្រែថាត្រាំណាតែណាត្រាំណាអញ្ចឹងខ្ញុំអត់ចង់ឲ្យបងប្អូនត្រាំទេអាសវៈក៏ប្រែថាត្រាំដូចគ្នាដែរចំបារាភវៈសោតពោលគឺវគ្គទី11មានអង្គល38ប្រការក៏ត្រូវចប់មុនអេតាទេសានកាត់ផានសាបតតមបរាយិកាសាបតអសោថឹងកែឆានអតន្តេសាំងមានកលមន្តមន្តេបងប្អូនចាំស្ដាប់គេថាចប់ហ្នឹងណាលោកពោលដូចមិនដេចខ្លះនៃណាបងប្អូនខ្ញុំឧបាសកមានកំណត់គិតយល់ថាបើសិនជាបងប្អូនយល់លើខ្ញុំខ្ញុំយល់បានតែ 1% ទេបងប្អូនយល់ច្រើនចាខ្ញុំ5ទៅ15ឬ 100% នោះយើងពិតជាដោះវិបត្តិខ្មែរមាននេះបានហើយខ្ញុំមិនមែនជាបកលចម្បងខ្លាំងជាងបងប្អូនទេការយល់ការដឹងមានតែបងប្អូនអាចថាយល់ច្រើនជាងខ្ញុំក៏ថាបានអញ្ចឹងបារាភវៈសោតដែលទេវតាទូលសួរព្រះជាម្ចាស់នោះវគ្គទី11នឹងមានកល38ប្រការដែលទេវតាទូលសួរព្រះសម្មាសម្ពុទ្ធនោះវគ្គបញ្ចប់មុននឹងចប់ខ្ញុំប្រកាសថាខ្ញុំក៏ត្រូវសោតបត់ខាងដើមយកមកឲ្យបងប្អូនលោកគិតនឹងពិចារណាយ៉ាងណាទេណាសុថាបត់ខាងដើមនោះយកមកពិចារណានោះថាតើយ៉ាងណាសូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្រអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះសូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្រអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះសូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្រអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះមនាលភិក្ខុទាំងឡាយមន្ទិលនេះគឺមាន8យ៉ាងមន្ទិល8យ៉ាងតើដូចម្តេចមនាលភិក្ខុទាំងឡាយមន្ទទាំងឡាយដែលមិនស្វាធ្យាយនេះគឺជាមន្ទិលផ្ទះទាំងឡាយដែលមិនថែរសានេះគឺជាមន្ទិលសេចក្តីខ្ជិលច្រអូសទាំងឡាយនេះក៏ជាមន្ទិលបុគ្គលអ្នកមានចិត្តសប្បុរសចិត្តល្អគឺជាមន្ទិលរបស់អ្នកកំណាញ់ស្រីដែលផិតបត់ចិត្តប្តីគឺជាមន្ទិលរបស់ស្រីទាំងឡាយសេចក្តីធ្វេសប្រហែសក៏ជាមន្ទិលសេចក្តីបំធ្វើនៅទង្វើដែលជាអកុសលគឺជាមន្ទិលទាំងពីរមន្ទិលទាំងលោកយៈទាំងលោកតរៈអវិជ្ជាគឺជាមន្ទិលដ៏ក្រៃលែងក្នុងធម៌ទាំងឡាយមនាលភិក្ខុទាំងឡាយមន្ទិលគឺមាន8យ៉ាងនេះឯងលោកអ្នកសន្តាប់មានលោកខ្លះឬត្រង់កន្លែងអវិជ្ជាលោកក៏ត្រូវទប់ក៏ត្រូវស្ទាក់ក៏ត្រូវស្កាត់បងប្អូនយល់ដែរមនុស្សវាតល់តែមនុស្សនឹងនៅក្នុងត្រង់ហ្នឹងបានទប់ស្កាត់កន្លែងហ្នឹងគឺមិនចង់ឲ្យគេដឹងទេនេះវាបរាណអភិសិទ្ធលោកចង់ឲ្យជាសាមញ្ញថាគោដំបៅខ្នងឯកហើរំលងរំសាយកន្តុយ
បងប្អូនណាខ្ញុំមិនជាច្រើនពេកទេប៉ុន្តែព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកត្រាស់សម្ដែងដើម្បីស្ងប់ខ្ញុំប្រាប់បងប្អូនឲ្យតបោចប្រមចារ្យញ្ញចារិយអាស័យចានទេសនាងនិព្វានអាស័យចក្រិយាជាអេតាមៀងកលមតមៀងមានកល38ប្រការបើសច្ចៈមានហើយអ្នកណាទៅខ្លាចពីរឿងអីទាំងឡាយទៀតបងប្អូនអត់ខ្លាចរុយអត់ខ្លាចក្អែកទេកុំបាច់និយាយត្រឹមរុយនឹងក្អែករន្ទះបាញ់អាវុធប្រឡាយលោកឲ្យមកតាមចិត្តព្រួយធ្វើអីបងប្អូនមានយល់ទេកន្លែងហ្នឹងព្រះអរហន្តណាគេណាលោកខ្លាចតែការកើតទេការស្លាប់លោកមិនខ្លាចទេនេះធនណាគេណាវាផ្អែមអញ្ចឹងដែលខ្ញុំថាផ្អែមគឺយ៉ាងហ្នឹងអញ្ចឹងការសូត្រមកមន្ទិលប៉ុណ្ណឹងបងប្អូនក្រឡេកមើលយើងទាំងអស់គ្នាទៅសង្គមរបស់ខ្មែរនិយាយឲ្យចំក៏រន្ធតែស្ដាច់នឹងរះខ្មែរមន្ទិលទៅគ្នាទៅវិញទៅមកប៉ុណ្ណាខ្លះមេអ្នកដឹកនាំជាមន្ទិលរបស់ប្រជានរះទូទៅលើពិភពលោកយ៉ាងណាខ្លះព្រះសង្ឃជាមន្ទិលរបស់បរិស័ទយ៉ាងណាខ្លះបងប្អូនព្រះគុណម្ចាស់ព្រះអង្គបានគិតអញ្ចេះបើបរិស័ទនោះគាត់មិនមន្ទិលទេក៏ព្រោះគាត់អត់ដឹងគាត់អត់ដឹងអីណាទេណាព្រះគុណម្ចាស់ក៏មានមន្ទិលដែរចុះប្រសិនបើព្រះគុណម្ចាស់អត់មានមន្ទិលទេចុះដូចម្ដេចដែលហៅថាមន្ទិលសោកស្ដាយទេស្រឡាញ់ទេអ្វីណាដែលយើងអាចបានប្រាប់គាត់ឲ្យដឹងនេះគឺជាមន្ទិលស្រណោះណាទេណាវិបដិសរីដែរណាចុះប្រសិនបើប្រសងក្នុងលោកមិនមន្ទិលទេអើវាត្រូវគ្នានេះជាមួយនឹងបរិស័ទដូចគ្នាព្រោះគាត់មិនដឹងអញ្ចឹងប្រសងហ្នឹងក៏មិនដឹងដូចគ្នាព្រះគុណម្ចាស់ធម៌ថ្នាក់ហ្នឹងណាទេណាធម៌ថ្នាក់ហ្នឹងណាធម៌ដើម្បីធ្វើឲ្យមនុស្សខ្លាចទៅជាអ្នកប្រាជ្ញបានណាទេណាធម៌ព្រះណាទេធម៌ព្រះលោកបណ្ឌិតទាំងឡាយខ្ញុំមិនមែនជាបណ្ឌិតទេខ្ញុំមិនមែនជាអ្នកចេះដឹងទេខ្ញុំអត់មានសញ្ញាបត្រទេខ្ញុំគ្រាន់តែដឹងបន្តិចបន្តួចតាមកន្លងធម៌របស់ព្រះដ៏មានប្រភេទតែប៉ុណ្ណោះអាចថាបានចេញមកអំពីការចេញមកអំពីការប្រតិបត្តិក៏ថាចោះយល់ព្រមថាបានចេញមកអំពីការព្យាយាមក៏ថាចោះថាបានតែខ្ញុំគ្មានបញ្ញាទេខ្ញុំអត់មានទេណាតែខ្ញុំមានសេចក្តីព្យាយាមតែប៉ុណ្ណោះតើព្រះធម៌នេះហាក់ដូចជាបើកឬក៏កើតចេញមកអំពីសទ្ធាមិនញាប់ញ័រទេដឹងបងប្អូនអាចទេណាអាចថាបានក៏ថាចោះខ្ញុំមិនជំទាស់ទេតែឲ្យខ្ញុំជាអ្នកចេះដឹងខ្ញុំអត់ចេះដឹងទេថាបើខ្ញុំជាអ្នកចេះប្រាជ្ញាអត់ចង់ហ៊ានពោលខ្ញុំអត់មានប្រាជ្ញាទេតែប៉ុណ្្នឹងបានហើយអញ្ចឹងបរាភវៈសោតទេវតាទូលសួរនោះទៅកាន់ព្រះសម្មាសម្ពុទ្ធនោះនឹងយ៉ាងណាអេហេតេងហេតាងវេជិហនិមៈទាំងសង្ឃមោអសោបង្រាភិង្គោឯកាទេសមង្ភកវេប្រុហិងកានៃលិបារាហេវតាមុខំយើងខ្ញុំទាំងឡាយបានដឹងចាំងស្ដែង
វិនេអានេះអែងព្រោះហេតុដូច្នងក្តីវិនេអានេះបារបសងគ្រួវិនេអនុឈ្មោះទី10តនហាន់បាបិតព្រះអង្គព្រះនាមភង្គវន្តសូមត្រង់និមន្តសម្ដែងឲ្យទានវិញ្ញាណទី11អវិជ្ជាប្រធាននាំសាសនាឲ្យមានសាញ់ក្តីវិញ្ញាណអថៃសាថាំងវិកេរង្គណបូរេសាំងវេបេងតាទិងសាំងអសារាស្មាំងថាបាទេតេងតាងព្រះវេតាមកខាងបរងតាំងស្រីអ្នកលេងខ្ជាងខ្ជាយឬស្រីទាំងឡាយតាំងបរោះនងដែលជាអ្នកលេងខ្ជាខ្ជាយដូច្នោះអំពើទាំងនោះនាំឲ្យវិនាសអស់លោកសាទសប្បុរសទាំងឡាយ ព្រះជាម្ចាស់លោកត្រាស់សំនួននេះទៅកាន់ប្រស្នានេះទៅកាន់សំនួរពពួកទេវតាលោកពោលថាបរោះតាំងស្រីអ្នកលេងខ្ជះខ្ជាយឬស្រីទាំងឡាយណាតាណាតាំងបរោះនោះវិលទៅវិលទៅវិលវិញទៅវិញទៅគ្នាទៅវិញទៅមកណាតាណាបរោះតាំងស្ត្រីតាំងដែលជាអ្នកលេងខ្ជះខ្ជាយអញ្ចឹងណាតាណាអញ្ចឹងបានន័យថាជាអ្នកលេងជាខ្ជាយដូច្នេះអំពើទាំងនោះនាំឲ្យវិនាសអស់លោកសាទស័ពអរោះទាំងឡាយប្រហែលជាសង្គមពិភពលោកពោលគឺខ្មែរចូលទៅដល់កន្លែងដែលកំពុងតែខ្ជាខ្ជាយនេះមែនឬដូចម្ដេចដែលហៅថាខ្ជាខ្ជាយបងប្អូនណាម្នាក់ដែលលោកសន្តាប់ព្រះគុណម្ចាស់ក៏ដោយចោះទានប្រោះព្រះអង្គគិតចោះពាក្យថាលេងយើងសម្គាល់ថាទៅលេងបៀទៅលេងហឹងលេងកង្ហាលេងបាយខំលេងណាស់ទេណាបាសការាន8ឬ10យើងសម្គាល់ថាលេង
ចុះដល់ពេលយើងលេងដែលយើងអត់បានទៅចាប់យករបស់ណាមួយមកវឹកហាត់ធ្វើឲ្យចិត្តតន់លើកឲ្យចំដូចជាពាក្យថាតបៈយើងអត់បានដុតតបៈទេយើងអត់បានដុតទេនោះក៏ឈ្មោះថាលេងដូចគ្នាខ្ជិះខ្ជែងណាស់ទេណាខ្ញុំលើកឧទាហរណ៍ឲ្យស្រួលស្ដាប់ជាងហ្នឹងមួយថ្ងៃយើងដែលមានចិត្តពិចារណានៅក្នុងសតបដ្ឋានទេយើងក្នុងមួយថ្ងៃដែលមានចិត្តពិចារណានឹកឃើញថាក្នុងសាសនាព្រហ្មចារ្យទេមានសតបដ្ឋាន4សមបទាន4អតិបាត4អន្ត្រី5បលៈ5ពោឈៀងកៈទាំងព្រមៈ10ប្រសាប្រកបដោយអង្គ8នេះឈ្មោះថាលេងព្រោះយើងអាចបានមានសតិនឹងទេនិយាយពីពាក្យចេញថាលេងខ្ជិះខ្ជែងស្មើគ្នានឹងសក្តីប្រមាទដកចេញពីពាក្យថាប្រមាទស្មើគ្នានឹងខ្ជិះខ្ជែងនឹងហើយដកចេញពីខ្ជិះខ្ជែងទៀតឈ្មោះថាជាអ្នកមានសតិសម្បជញ្ញៈធ្លាក់ទៅក្នុងសក្តីប្រមាទព្រោះអត់មានសតិនេះគឺជាអ្នកលេងលោកអ្នកសន្តាប់សរសេរមកកំព្រួយអីព្រះគុណម្ចាស់ក្តីគ្រាន់តែសរសេរខ្លួនព្រះគុណម្ចាស់មកលោកបណ្ឌិតក្តីរះខ្មែរទូទៅក៏ខ្ញុំក្តីខ្ញុំសរសេរមុនគេខ្ញុំអត់បានធ្វើគ្រប់គ្រាន់ទេអញ្ចឹងខ្ញុំវានៅក្នុងលក្ខណៈលេងហើយនៅពេលដែលខ្ញុំដឹងថាខ្ញុំលេងយ៉ាងហ្នឹងខ្ញុំប្រឹងប្រែងសរសេរចេញអំពីកន្លែងដែលលេងទៅចាប់យកកន្លែងដែលពិតមានសតិនិងសាមបច្ចញ្ញៈហេរិនិងអោតតបៈអស់លោកសាទស័ពអរះលោកអ្នកសន្តាប់ព្រះសធម្មទាំងឡាយល្អិតខ្លាំងណាស់ទៀតល្អិតណាស់អញ្ចឹងយើងទាំងអស់គ្នាខ្លាយទៅជាអ្នកលេងតែយើងសង្កល់ថាលេងសំទោសដូចជាពាក់មិនគួរនឹងពោលទេលេងលេងលបែងទុច្ចរិតទុច្ចរិតផ្លូវកាយលេងលបែងទុច្ចរិតទុច្ចរិតផ្លូវវាចាលេងលបែងទុច្ចរិតពោលគឺទុច្ចរិតផ្លូវចិត្ត នេះគឺទុច្ចរិតហើយមេខ្មែរសង្គមខ្មែរសង្ឃខ្មែរបណ្ឌិតខ្មែរម្ដងទៀតខ្លាចក្រែងច្រឡំពាក្យថាសង្ឃចាប់ពី4អង្គឡើងទៅព្រះគុណម្ចាស់ណាដែលមកនៅក្នុងហ្នឹងមេតាព្រះគុណម្ចាស់ញញឹមជាមួយខ្ញុំកណាមកតែបើព្រះគុណម្ចាស់អង្គណានៅក្នុងហ្នឹងក៏ព្រះគុណម្ចាស់លះទៅតែប៉ុណ្្នឹងទេលះទៅអត់មានសង្កត់សង្កិនបៀតបៀនអីគឺអត់ទេលះទៅតែប៉ុណ្្នឹងទេចឹងកត់មកសួរថាតើការលេងហ្នឹងមានចំនួនប្រមាណភាគរយម្យ៉ាងទៀតពាក្យថាលេងយកធម៌ព្រះសម្មាសម្ពុទ្ធមកលេងអ្នកស្ដាប់ឲ្យតន់ណាទេណាពុទ្ធភាសិតអង្គប្រជិនស្រីលោកតថាមនាលភិក្ខុទាំងឡាយតថាគាត់មិនបានពោលគេថាដូចជាចម្រៀងទេអញ្ចឹងប្រយ័ត្នប្រយ័ត្នលេងណាទេណាព្រះសម្ដែងខ្លួនព្រះអង្គណាបងប្អូនព្រះអង្គសម្ដែងចេញពីព្រះអស់របស់ព្រះអង្គបីដកលេខ30ថាមនាលភិក្ខុទាំងឡាយតថាគាត់មិនបានពោលគេថាដូចជាចម្រៀងទេចុះបើយើងទាំងអស់គ្នាផ្សំឲ្យបានលៀបផ្សំឲ្យបានណាទេណាសក្ការៈលេងណាទេណាហើយបរិស័ទដែលគាត់អត់ដឹងណឹងណាទេណាគឺគាត់អត់ដឹងមែនរកប្រកាន់គាត់មិនកើតទេអញ្ចឹងយើងទាំងអស់គ្នាធ្លាក់ទៅជាអ្នកលេងអញ្ចឹងពាក្យថាលេងនេះខ្ញុំរំលឹកហើយយើងសង្កល់ថាលេងបរិសតាំងស្ត្រីណាទេណាអ្នកលេងខ្ជិះខ្ជែងអស់លោកសាទស័ពអរិសទាំងឡាយកាលនេះខ្ញុំចេញទៅចោះក្នុងនៃ
ពាក្យថាតាំងតាំងនេះលោកនិយាយថាភោគៈទាំងឡាយដល់ស្ដុកស្ដំដែលអន្តររធានទៅដោយហេតុ4យ៉ាងដូចមួយដេចខ្ញុំច្បាច់ទេណាតែណាខ្ញុំសូត្ររាល់ពេលប៉ុន្តែក្នុងពេលនេះខ្ញុំអត់សូត្រទេខ្ញុំយកមកប្រាប់បងប្អូនបានន័យថាទី1នោះគឺបុគ្គលអ្នកមិនបានថែរសាដែលបោះដែលបាត់ទៅมันបានធ្វើឲ្យស្អាតរបស់ដែលពុកផុយទៅបរិភោគអាហារមិនស្គាល់ប្រមាណតាំងស្រីនិងបរោះទ្រុសិលឲ្យជាអធិបតីមនាលភិក្ខុទាំងឡាយបកលកាលបាត់តាំងបរោះក្តីស្ត្រីក្តីបរោះទ្រុសិលហើយភោគៈនោះក៏ត្រូវនឹងអន្តរធានហើយបើដូច្នេះតាំងស្ត្រីឬបរោះទ្រុសិលបានតែខ្ញុំរំលឹកថាសូមបីតែយើងទាំងអស់គ្នាដែលមិនបានគោរពប្រតិបត្តិតាមបទនៃធម៌នឹងក៏ខ្លាយទៅជាអ្នកទ្រុសដូចគ្នាក៏ខ្លាយទៅជាអ្នកលេងខ្ជិះខ្ជែងដូចគ្នាពីរស់ណាបងប្អូនក្រោកឡើងព្រះគុណម្ចាស់លោកបណ្ឌិតបរិស័ទទូទៅទាំងឡាយហើយក្រោកឡើងចាប់ព្រះកម្ពីអញ្ចឹងបារាភវៈសូត្រទី11ដែលទេវតាទូលសួរអង្គព្រះជាម្ចាស់ព្រះអង្គទ្រង់បានត្រាស់សម្ដែងដោយសង្ខេបសេចក្តីខ្លីថាបរោះតាំងស្ត្រីបរោះតាំងស្រីអ្នកលេងខ្ជិះខ្ជែងឬស្រីទាំងឡាយតាំងបរោះនោះដែលជាអ្នកលេងនៅទីនេះខ្ជិះខ្ជែងដូច្នោះអំពើទាំងនោះនាំឲ្យវិនាសអស់លោកសាទៅសាប់បរោះទាំងឡាយខ្ញុំច្បិចសេចក្តីខ្លីប៉ុណ្ណឹងវគ្គទី11តាមដានអ្នកអស់គ្នាស្អែកចប់ហើយទី12បរិបូរណាទីនេះដោយបរិបូរឲ្យបារាភវៈសូត្រខ្ញុំសូមទោសតែមួយទេខ្ញុំមិនបានសូត្រឲ្យក្បោះក្បាយឲ្យពីរស់ដោយបងប្អូនអ្នកចូលចិត្តសំឡេងពីរស់ទេខ្ញុំចូលចិត្តពីរស់សាច់ធោវិញអញ្ចឹងមានកល38ប្រការណាទេណាអវសានកថាដែលលោកពោលថាអេតាទិសានិកត្វាអ្នកសពដ្ឋមេបរាយិកាចឹងណាបរាជិតាសពដ្ឋសោថងកេឆនអតន្តេសង្ឃមានកលបតមន្តេលោកពោលថាទេវតានិងមនុស្សទាំងឡាយធ្វើនៅមង្គលណាស់តែណាទាំងឡាយប្រកាសដូច្នេះបងប្អូនយល់ពាក្យថាប្រកាសដែរហើយចុះត្រង់ណាដែលថាធ្វើនៅមង្គលធ្វើនៅឯណាចាប់ពីពហុទេវៈរហូតមកដល់ឥឡូវនេះអេតាទេសានកាត់ខាននេះចន្លោះហ្នឹងណាចន្លោះហ្នឹងណាទៀនប្រោចាប់ឲ្យជាប់មកជាប់បលអលយ៉ាងហ្នឹងដូចចាប់អន្ទង់ដោយចាប់ត្រីឆ្លូញដោយចាប់ឆ្លើងល្អណាស់តែណាព្រះគុណម្ចាស់ព្រះគុណម្ចាស់កុំនាំបរិស័ទថាបានសុខឲ្យសោះខុសហើយវាទល់តែព្រះគុណម្ចាស់ចាប់ឲ្យជាប់មុនគេបើព្រះគុណម្ចាស់នៅតែរអិលយ៉ាងហ្នឹងព្រះគុណម្ចាស់កុំសង្ឃឹមអីហើយអ្នកណាចូលចិត្តស្ដាប់ធម៌យ៉ាងហ្នឹងព្រះសង្ឃអង្គណាចូលចិត្តស្ដាប់ធម៌យ៉ាងហ្នឹងមើលបងប្អូនប្រាប់ខ្ញុំកើតដែរចាប់មិនចង់ស្ដាប់ទេខ្ញុំថាក្នុង 10,000 អ្នកប្រហែលជាមិនមានមួយទេពីព្រោះបើសិនជាយើងធ្វើទាំងវើហ្នឹងឮមិនបានទេមានអាតុបហើយនឹងស្កាត់វាល្អិតណាស់ណាទេណាមកវគ្គមកវគ្គហ្នឹងចាប់ឲ្យជាប់អញ្ចឹងមកអញ្ចឹងទេវតានិងមនុស្សទាំងឡាយលោកអត់ថាទេវតាទេណាលោកថាមនុស្សទាំងឡាយមានខ្ញុំក៏ជាមនុស្សដែរធ្វើណាបានន័យថា acting you have to do a good deed you have to practice the more lesson the more you know the more you learn the more you
the more you understand, the more you study, the more you have your own right view, the more you practice, the more you get, the more you will get your own benefit. What about us? Just normal, only habit and custom. No, not focus deeply to the Dharma. អញ្ចឹងបានសេចក្តីថាធ្វើនៅមង្គលទាំងឡាយនេះទេណាពោលគឺប្រកាសដូច្នោះហើយបងប្អូនដឹងពាក្យថាហើយដែរខ្ញុំលើកអញ្ចេះទៅចោះឲ្យស្រួលស្ដាប់ឡានអស់សាំងចាក់ពេញហើយ60លីត្រចាក់ហើយណាទេណាចាក់ហើយណាលើកមួយទៀតបងប្អូនចំអិនអាហារចំអិនហើយណាទេណាចំអិនជាទូហេតុដល់ពេលបានឆ្អិនហើយយើងហូបអានេះវាជាផលថ្នាក់ហ្នឹងណាទេណាវាល្អិតអញ្ចឹងហើយអ្នកណាចង់ស្ដាប់វាមានឱកាសឯណាសំដែងធោះឲ្យស្ដាប់បានអញ្ចឹងពីព្រោះបើអញ្ចឹងវាអត់វាដាច់លៀបវាអត់បានលៀបទេអស់លោកសាស្ត្រសពបរោះទាំងឡាយខ្ញុំសុំទោសក្នុងជីវិតនេះណាព្រះសគុណម្ចាស់អង្គណាខឹងក៏ខឹងចុះបណ្ឌិតណាខឹងក៏ខឹងទៅអ្នកណាម្នាក់ដែលខឹងក៏ខឹងទៅខ្ញុំនៅមានជំនឿថាគង់នឹងមានមនុស្សអ្នកជ្រះថ្លាគេស្ដាប់បានខ្ញុំនៅមានជំនឿហ្នឹងខ្ញុំបានអតិថានឲ្យថាខ្ញុំមិននាំអ្នកណាម្នាក់ឲ្យខុសក្នុងធម៌នេះទេព្រោះអីពីព្រោះខ្ញុំឃើញកង្វះវាខ្វះខ្លាំងពេកបើខ្ញុំឃើញកង្វះហ្នឹងខ្ញុំចូលទៅក្នុងកន្លែងដែលខ្វះទៀតខ្ញុំមិនខ្ញុំឈប់រៀនធម៌ហើយនេះសក្តីអតិថានរបស់ខ្ញុំមកបាសហើយណាតើណាហើយជាអ្នកនិយាយណាតើណាហើយជាអ្នកមិនចាល់ចាញ់ពោលគឺក្នុងទីទាំងពួងបងប្អូនស្គាល់ដែរពាក្យថាក្នុងទីទាំងពួងមិនចាល់ចាញ់ណាតើណា38ប្រការហ្នឹងណាតើណាមិនចាល់ចាញ់ទេចង់និយាយថាមិនដាក់ភរៈ38ប្រការហ្នឹងចោលទេចាប់ឲ្យជាប់ណាតើណាខ្ញុំលើកមួយទៀតសម្លកកោមានប្រមាណមុខឧទាហរណ៍ថា8មុខបើអ្នកដាក់តែ7អ្នកចាល់ចាញ់មួយហើយអញ្ចឹងលោកពោលថាម៉េចជាអ្នកមិនចាល់ចាញ់ជាអ្នកហ្នឹងគឺយើងហ្នឹងណាតើណាបរិស័ទហ្នឹងមនុស្សហ្នឹងជាអ្នកមិនចាល់ចាញ់ណាតើណាក្នុងទីទាំងពួងក្នុងទីទាំងពួងគឺក្នុងកន្លែងធម៌ដែលយើងសិក្សាហ្នឹងតែងដល់នៅណាស់ទេណាពោលគឺសេរីសួស្តីបងប្អូនឃើញដែរបើយើងអត់ធម៌ហើយមានសេរីសួស្តីទេខ្ញុំព្រះករណាខ្ញុំលុតជង្គង់លោកអ្នកសំដាប់ទាំងឡាយណាបើអ្នកលំបាកស្ដាប់ពេកណាស់ព្រោះមនុស្សដែលខ្ញុំនិយាយធម៌ច្រើនតែនិយាយថាលំបាកស្ដាប់ខ្ញុំសុំតែចិត្តមួយទេខ្ញុំអត់សុំអីទេអ្នកចែកដំណេកទៅបើអ្នកស្ដាប់មិនបានអ្នកក្រន្ធតែចែករលែកទៅក៏គង់នឹងមានអ្នកស្ដាប់បានដែរអស់លោកសាទៅសັບបរោះទាំងឡាយអញ្ចឹងសេរីសួស្ដីក្នុងទីទាំងពួងមនាលទេវតាលោកប្រាប់ថែមទៀតសង្កត់ណាស់ទេណាអ្នកចូលប្រកាន់ជឿថាមានកល38ប្រការមានកិរិយាណាស់ទេណាមិនសេពគប់នៅបកលពេលជាដើមនោះរបស់ទេវតានិងមនុស្សទាំងឡាយនោះនេះជាមង្គលលោកកាត់ណាបងប្អូនលោកកាត់ផ្ដាច់ណាមានណាទៀតណាមានអីបានន័យថាការសេពគប់នៅបកលពេលជាដើមនោះតែបានន័យថាម៉េចបងប្អូនរបស់ទេវតានិងមនុស្សទាំងឡាយអំបាលនោះជាមង្គលហើយចុះប្រសិនបើទេវតានោះទៅសេពគប់ជាមួយនឹងជន់ពេលចុះបើមនុស្សនោះជន់អ្នកណាមនុស្សនិយាយឲ្យចំស្ដេចសង្ខខ្មែរស្ដេចខ្មែរមេខ្មែរទៅសេពគប់ជន់ពេលពាក្យថាពេលតែច្រឡំពាក្យថាពេលអ្នកណាក៏ដោយចោះអ្នកណាក៏ដោយទៅឲ្យតែមានគំនិតទុច្ចរិតទៅកាន់ប្រទេសណាមួយ
អ្នកនោះពេលអញ្ចឹងរីឯជនជាតិគេគេថាបកលនោះគឺជាអ្នកសັບបរោះតែឲ្យគេថារបស់គេចោះពីព្រោះគេឆ្លៀនពៀនយើងគេចង់បានដីយើងគេថាសັບបរោះអ្នកប្រាជ្ញរបស់គេគេត្រូវតែសរសើរចុះដល់ពេលយើងបកលអ្នកមានកំណត់ទុច្ចរិតយ៉ាងហ្នឹងយើងថាបកលនោះជាអាសັບបរោះថាជាជនពេលអញ្ចឹងយើងត្រូវចែកចឹងណាទេណាចែកឲ្យដាច់មកអញ្ចឹងបានន័យថាមេយើងចូលចិត្តទៅសេពគប់ជន់ពេលស្ដាច់យើងចូលចិត្តទៅសេពគប់ជន់ពេលសង់ស្ដាច់សង់ខ្មែរចូលចិត្តទៅសេពគប់ជន់ពេលរះខ្មែរទូទៅទាំងអស់ព្រះសង្ឃដែលថាអ្នកស្រឡាញ់ជាតិនិងស្រឡាញ់សាសនាក៏មិនមានកម្រិតក្នុងការធ្វើខ្លួនឲ្យទៅជាវាចេញចាស់អំពីពេលបរិស័ទដែលគាត់មិនដឹងខកហាក់ដូចជាក្នុងនៃអ្នកធ្វើក៏ជាពេលអ្នកទៅចូលរួមក៏ជាពេលតើយើងមានវិបត្តិយ៉ាងហ្នឹងខ្ញុំដឹងថាពោលហ្នឹងវាតឹងវាខ្លាំងណាស់ខ្លាំងយ៉ាងម៉េចមកអំពីកម្រិតយើងមិននៅត្រង់ហ្នឹងប៉ុន្តែខ្ញុំនៅជឿថា10លាននេះនិយាយឲ្យចេះមានម្នាក់ពិតជាដើរចេញពីត្រង់កន្លែងហ្នឹងហើយអ្នកហ្នឹងសរសើរខ្ញុំសូមឲ្យតែមនុស្សម្នាក់ក្នុងចំណោម10លាននេះសរសើរម្នាក់បានហើយមិនជាច្បាស់ទេបងប្អូនប៉ុន្តែសូម10លាននេះសូមតែម្នាក់បានហើយអស់លោកសាទៅសັບបរោះទាំងឡាយបារាភវៈសោតវគ្គទី11មានកល38ប្រការគឺវគ្គបញ្ចប់ដោយយល់ទៅតាមកាលពេលវេលាមានកំណត់កាយវន្តនេះពុទ្ធំវន្តមិធម្មំវន្តមិសង្ឃំវន្តមិខ្ញុំឧបាសកនឹងវិលត្រឡប់មកជួបលោកអ្នកមានបំណងផ្ងប្រាថ្នាចង់ស្ដាប់ព្រះសទ្ធម្មនៅពេលក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលាទាំង